ជម្រាបសួរអ្នកទាំងអស់គ្នាឥឡូវយើងមកចូលរឿងរបស់យើងម្ដងទៀតហើយដែលមានចំណងជើងថា He Might Bite ដែលភាសាខ្មែរបកប្រែគាត់អាចនឹងខាំបកប្រែជាភាសាខ្មែររបស់យើងហើយភាគរបស់យើងយើងចាប់ពីភាគ3ជាមួយនឹងភាគ4ខ្ញុំចេញពីភាគឲ្យតោះយុនថេនឹងគឺគ្មានអីចេញមកការងារសំខាន់ទី1នឹងគឺញាស់កូនកំមុំយើងឲ្យខឹងបើកូនកំមុំយើងមិនខឹងគឺយុនថេបាយអត់ឆ្ងាញ់ទេនិយាយហ្នឹងគឺមានមិត្តភក្តិម្នាក់មកហៅយុនថេថាតោះពេលរៀនចប់ហ្នឹងយើងទៅញ៉ាំអីនៅអឺម៉ាតអត់ចឹងណាគេមកនិយាយលេងជាមួយនឹងយុនថេហើយយុនថេថាគេអត់ទៅទេគេនៅមើលមេរៀនប្រឡងហើយឯងនេះឃើញគេមានមិត្តភក្តិចឹងចំណែនគេហ្មងកូនកំមុំយើងនឹងថាអត់ចង់ធ្វើមិត្តមួយគេប៉ុន្តែមានអ្នកណាផ្សេងមកនិយាយលេងជាមួយនឹងយុនថេគឺខឹងគេហ្មងមើលធ្វើមុខហើយយុនថេក៏ដឹងដែរថាកូនកំមុំរបស់យើងខឹងហើយក៏បានប្រាប់មិត្តភក្តិនឹងថាឲ្យទៅបន្ទប់រៀនវិញចិត្តប្រឡងឲ្យទៅមើលមេរៀនមើលអីចឹងណាកុំឲ្យនៅញេះញោះលេងសើចចានពេកចិត្តប្រឡងហើយគឺដឹងចិត្តកូនកំមុំយើងហ្មងថាកូនកំមុំយើងនឹងកំពូប្រច័នហ្មងហើយយុនថេមកគឺញាស់ថែមទៀតគេថាអ្នកមើល loser ដូចគេគេ make friend គេមានមិត្តភក្តិអីអីឃើញអត់មិនថាគេអត់មានមិត្តភក្តិអានេះខឹងទៀតហើយមើលមុខឡើងក្រហមខឹងគេលឹកតិចកម្រើកខ្មើតខ្វើកខ្វើកខ្វើកទៀតហើយប្រាប់លើកនេះមិនមែនតែលឹកតិចកម្រើកគេនេះចេញទាំងកតុយមកទៀតឲ្យតែគេខឹងជាមួយនឹងយុនថេម្ដងម្ដងគឺកតុយគេចេញមកគេថាចាំមើលចាំមើលគេទាំងសងសឹកយុនថេឲ្យចាំមើលនឹងនឹងចាំមើលដល់ពេលណាទេគ្នានឹងឃើញអញ្ចឹងគឺអូយគឺក្តីសុកយុនថេហ្មងហើយនេះសងំរត់គេដល់ពេលចេញកតុយនេះលហែកខោរត់មកដេខោនៅក្នុងបន្ទប់ទឹកខឹងគេគិតក្នុងចិត្តផងតែចាំមើលគេសងសឹកខ្ញុំចង់មើលដែរថាកូនកំមុំរបស់យើងនឹងសងសឹកមួយនឹងយុនថេបែបមិនដែរឈ្នះគេអត់មើលទូចតែមួយហ្នឹងគេថាខឹងខ្លាំងមកលហើយខោពេលណាមិនលហើយពេលគេស្លៀកខោលីអូពណ៌ភេងទៀតណាមិនខ្មាស់គេលីអូធំអីពាក់លីអូពណ៌ភេងទៀតហើយចប់ពីដេខោហើយកូនស្រីរបស់យើងហ្នឹងគឺគេមកត្រង់ជួរមកញ៉ាំបាយគេដល់មកញ៉ាំបាយហើយហើយគេស្រង់ជួរហ្នឹងក៏ស្ដាប់ឮមិត្តភក្តិពីរបីនាក់ទៀតនិយាយពីយុនថេថាយុនថេអឺ transfer មកសាលាហ្នឹងគឺមករក first love របស់គេហើយកូនស្រីរបស់យើងណាឮគេនិយាយពីយុនថេអញ្ចឹងណាគឺអត់ទៅណាទេគឺខំប្រឹងស្ដាប់តិចយកតិចស្ដាប់រឿងគេមកណែចេះដឹងរឿងគេមិនណយដែរណាកូនឆៃហើយពីរអ្នកហ្នឹងគាត់ថាយុនថេគេចាំតែ first love គេទេពីណាគេសុំស្រឡាញ់ក៏យុនថេបកកាយដែរអត់ព្រមទេហើយកូនស្រីរបស់យើងហ្នឹងគឺស្ដាប់គេឡើងភាំងអត់ទៅណាទេគឺនៅឈរភាំងរហូតដល់មិត្តភក្តិមួយទៀតនឹងមករួញថាតែនៅស្លាប់ផ្លឹកដល់ណាទៀតគេត្រង់ជួទៅមុខឲ្យឯងនៅផ្លឹកនៅហ្នឹងគេខឹងគេរករឿងកូនស្រីយើងហើយនេះហើយកូនស្រីរបស់យើងនេះខំប្រឹងស្ដាប់គេនិយាយរឿងយុនថេហ្នឹងមានបានចាប់អារម្មណ៍ណាស់ដល់ពេលគេចាប់ស្មាភ្ញាក់ផ្អើលបះស្លឹកតិចជ្រងទៀតអូយហើយចង់រករឿងគេដល់ពេលណាតន់បានរករឿងគេហងគេរករឿងមុនហើយម្នាក់ហ្នឹងគេថាឲ្យកូនស្រីយើងថាណាបើអត់បញ្ញាប់ទៅយកបាយទេនៅចេញទៅមិននៅឈរត្រង់ជួរឯងគេអាងកែងគេគេនៅត្រង់ជួរយូរច្រើនទៀតចឹងណាបើអត់ចង់បានទេចេញទៅក្រៅទៅហើយម្នាក់ហ្នឹងគឺជាសិស្សបកែនៅប្រចាំសាលាហ្នឹងហើយអឺសបសសទាំងសក់សទាំងអីមកឡើងខ្ជូតដែរមិនណយទេប៉ុន្តែសំដីអាក្រក់ហើយយុនថេរបស់យើងក៏មកញ៉ាំបាយជាមួយនឹងមិត្តភក្តិពីរនាក់ផ្សេងទៀតដែរដែលម្នាក់ដែលនិយាយគាត់ជាមួយគាត់តាំងពីដើមមកហ្នឹងគឺនិយាយពីរនាក់ហ្នឹងហើយយុនថេរបស់យើងគឺអឺឃើញកូនកំមុំយើងដើរមកហើយហើយក៏អត់ទាន់ទៅរកដែរអង្គុយរកនឹករបៀបញាស់សិនអញ្ចឹងណាធ្វើម៉េចឲ្យបានគេខឹងប៉ុន្តែទាន់បាននេះអីមិត្តភក្តិគាត់នេះឆ្លោះគ្នាមុនអញញ៉ៃគេថាអូយធុញមែនតួប្រុសរបស់យើងគឺអត់ចង់មកអង្គុយនឹងទេគាត់ថាបើដឹងអញ្ចឹងគឺគាត់អត់មកអង្គុយជាមួយនៅនឹងទេហើយក៏គាត់សួរទៅយងស៊ូនឹងថាតើកូនកំមុំយើងនឹងគឺជាសត្វតពោចខ្ញុំ sorry ហៅលើមុនខ្ញុំថាសត្វផេតែមិនមែនផេគឺជាសពោចកូនកំមុំយើងនឹងគឺសត្វសពោចហើយកូនប្រុសហើយយុនថេនឹងគឺជា Black Panther គឺជាខ្លារខិនពណ៌ខ្មៅអញ្ចឹងណាហើយយុនថេក៏បានសួរព័ត៌មានរបស់កូនស្រីរបស់យើងនឹងពីពីរនាក់ហ្នឹងហើយពីរនាក់ហ្នឹងក៏ប្រាប់ថាតួកូនស្រីរបស់យើងគឺការនៅរៀននៅបឋមសិក្សាជាមួយនឹងអនុគឺអត់រៀននៅហ្នឹងទេហើយទៅតែសុកសុកហ្នឹងគឺមករៀននៅវិទ្យាល័យជាមួយនឹងពួកគាត់ចឹងណាហើយចេញមករៀនហ្នឹងគឺតិចពីជួនកាលចេញកតុយហ្នឹងហ្មងគឺអត់ដែរនេះទេក៏អត់ដែរបិទតិចហ្នឹងទេហើយតួឯប្រុសរបស់យើងគាត់លឺអញ្ចឹងក៏ងើបទៅដឹងតែទៅញាស់គេទៀតហើយមើលទៅនឹងគ្មានស្អីក្រៅពីទៅញាស់កូនស្រីរបស់យើងទេបើ មួយថ្ងៃហ្នឹងគឺអត់បានញាស់កូនស្រីរបស់យើងទេគឺយន្តថេបាយអត់ឆ្ងាញ់ទេហើយពីរអ្នកនេះក៏អត់ហ៊ានមាត់អីដែរគឺអង្គុយញុកបាយធម្មតាគឺឈប់ឆ្លោះគ្នាលែងហ៊ានឆ្លោះគ្នាបដ ாய் ដល់ពេលលឺយន្តថេពេលដែលយន្តថេគាត់ងើបចេញអញ្ចឹងណាយន្តថេគាត់ប្រាប់ជាថា first love របស់គាត់គឺត្រូវតែពណ៌សដូចព្រិលអញ្ចឹងហើយឥឡូវហ្នឹងគឺកាត់ចេញពីយន្តថេគឺយើងចូលមកដល់វគ្គកូនកំមុំយើងវិញម្ដងចាពេលចេញទៅផ្ទះហើយគឺឃើញមានស្រីម្នាក់ហ្នឹងគឺមញ៉ាយន្តថេឃើញឯងហើយតែគេប្រុសសង្ហាគឺមានអ្នកញ៉ាយអញ្ចឹងហើយឯងនឹងចំណែនគេទៀតអើយហើយតែគេគេថាគេគាត់ទៅចូលមកពី3ថ្ងៃគេមានមិត្តភក្តិឡើងមកកណោមានអ្នកសុំស្រឡាញ់មានអ្នកអីហើយកូនស្រីរបស់យើងគឺអត់មានអ្នកសុំស្រឡាញ់អត់មានអ្នករកអានធ្វើមិត្តភក្តិទេមូលហេតុដោយសារតែគាត់នៅសល់អតិជា4នឹងឯងហើយអឺកូនស្រីរបស់យើងឃើញហើយហ្នឹងក៏ដើរទៅដើរទៅផ្ទះតែដើរមិនទាន់បានប្រមាណផងសប្តាហ៍យន្តថេហ្នឹងនេះមកចាប់កតាបទាញកតាបគ្នាឡើងឡើងប៉ើងហ្មងថានិយាយមួយគ្នាឲ្យស្រួលបួលអត់អីទេគឺជួយចិត្តប្រើកម្លាំងនឹងហ្មងអាគ្នាទូចហងទាញគ្នាឡើងភ្ញាក់ក្រោយហើយឯងនឹងបានគេទាញចឹងខឹងទៀតហើយរាប់ថាទាញនិយាយស្រួលបួលមកហើយចាំបាក់ទាញគេគេឡើងចិត្តដួលហើយនេះឯងកូនប្រុសរបស់យើងក៏សួរថាបន្ទាប់ពីចេញពីសាលាតើកូនស្រីរបស់យើងនឹងមានអឺគម្រោងតាណាទៀតអត់ហើយកូនស្រីរបស់យើងនេះឃើញគេអូយសង្ហាបែបហ្នឹងទៀតផ្លឹកមួយសាទៀតហើយកូនស្រីរបស់យើងក៏នៅក្នុងចិត្តថាចំយុនថេចាញឹមទៀតព្រោះគាត់អត់ដែលឃើញយុនថេញឹមទេហើយកូនស្រីរបស់យើងក៏បានឆ្លើយវិញទៅវិញថាគាត់អត់មានគម្រោងទៅណាទេគាត់ទៅទេហើយអត់មានគម្រោងដើរទៅណាទៀតទេកូនកំមុំយើងនិយាយបដាហ្នឹងក៏ចេញកតុយបដាហើយគ្នាហ្នឹងឃើញកតុយចាប់កតុយអាគ្នានេះឃើញគេចាប់កតុយទៀតគឺខឹងទៀតហើយមិនក៏ចាប់កតុយគេចឹងណាគេឲ្យចាប់អត់មានសុំការអនុញ្ញាតពីគេហោះហ៊ានមកចាប់កតុយគេស្រែកជេរររឿងហ្មងហើយក៏តួប្រុសថាកូនស្រីរបស់យើងដូច baby ចឹងអត់ចេះលាក់កតុយអត់ចេះលាក់តិចហើយកូនកំមុំរបស់យើងក៏ប្រាប់ថាគាត់មិនមែន baby ទេគាត់ធំហើយប៉ុន្តែដោយសារតែយាយរបស់គាត់ជាមួយនឹងម៉ាក់របស់គាត់គឺជាមនុស្សអញ្ចឹងគាត់អត់ដឹងថាលាក់កតុយនឹងតិចនឹងលាក់បែបមកទេពួកគាត់អត់ដឹងអត់មានអ្នកបរៀនគាត់ចឹងណាព្រោះគាត់ធំឡើងគឺនៅជាមួយនឹងមនុស្សគាត់អត់មានគ្រួសារទេអត់មានចិនថាអត់មានម៉ាក់ប៉ាបកើតដែលជាសត្វសពោចដូចគ្នាអញ្ចឹងគាត់អត់ដឹងថាធ្វើម៉េចបានបាត់អតិចនឹងកតុយនឹងទេស្ដាប់ហើយក៏អាណិតកូនស្រីយើងដែរអត់មានម៉ាក់ប៉ាហើយតួប្រុសរបស់យើងឃ្លឺបែបហ្នឹងគឺឈោភ្នឹងមិនទោះបន្ទាប់មកគាត់ក៏បានលូកដៃនឹងទៅចាប់ទាញតិចជាមួយនឹងអឺតិចជាមួយនឹងកតុយហើយអានេះនេះគេចាប់តិចហ្នឹងគឺគឺខឹងគេទៀតហើយប៉ុន្តែតួប្រុសរបស់យើងហ្នឹងគឺគាត់ប្រាប់ថាគាត់បរៀនឲ្យកូនស្រីរបស់យើងហ្នឹងគឺដើម្បីលាក់កតុយជាមួយនឹងតិចហ្នឹងណាហើយបរៀនឡើងចិត្តអាគ្នានោះគ្មានសូវបានស្ដាប់គេបរៀនណាទេលវលតបានគេទាញយកមកចិត្តខ្លួននឹងគឺអៀនខ្ញងនៅនឹងហ្មងគឺអត់មានបានស្ដាប់បានអីគេទេហើយគេសួរថាអាចធ្វើបានអត់គឺងក់ក្បាលជាមួយនឹងគេថាអឺធ្វើបានធ្វើបានតែនឹងធ្វើបានស្អីទេគឺរវល់តភាំងជាមួយនឹងពេលនៅចិត្តគេហ្នឹងណាកូនស្រីរបស់យើងគាត់ថាគេគ្រប់គ្នាតែងតែបូលីគាត់ដោយសារតែរឿងកតុយនឹងអត់មានណាគេបរៀនគាត់ទេប៉ុន្តែមានតែតួប្រុសឯងដែលបរៀនគាត់ឲ្យចេះលាក់កតុយអញ្ចឹងគេញ៉ាំឲ្យគេថាគេអរគុណតួប្រុសហើយដែលជួយបរៀនគេអញ្ចឹងអូយពេលញ៉ាំទៅឡើងខ្ជូលគេថា actually តួប្រុសរបស់យើងគឺជា good guy ហ្មងជាបុរសល្អត្រឹមត្រូវអញ្ចឹងណាហើយនេះពេលឃើញគេញ៉ាំហ្នឹងតួប្រុសរបស់យើងក៏ប្រាប់ថាអត់ឲ្យញ៉ាំទៅណាគេផ្សេងទៀតទេថាហើយហ្នឹងក៏យកដៃរបស់ខ្លួនហ្នឹងទៅចាប់ញីក្បាលកូនកំមុំរបស់យើងនេះអាគ្នាហ្នឹងគេចាប់ញីក្បាលគឺខឹងទៀតហើយគេថាមិនមកប៉ះមុខគេអញ្ចឹងប៉ះពណ៌ខ្លួនប្រានគេអត់មានការសុំអនុញ្ញាតគេពីមុនទេហើយគេប្រាប់ថាចាំមើលគេនឹងដកពាក្យនឹងវិញហើយតួប្រុសរបស់យើងមិនមែនណាយកាយស្អីទេគេដកពាក្យហ្នឹងហើយឥឡូវគេមកដល់ផ្ទះនេះគេខំរៀនតាមតួប្រុសនិយាយតែរៀនចុះរៀនឡើងគឺអត់បាត់ទេតិចនឹងគឺនៅតដែរនៅតែតិច4នឹងឯងគឺធ្វើអីអត់បានទេហើយគ្នាខំប្រឹងនោះប្រឹងប្រឹងពី3ដងហើយនៅតែចេញកតុយចេញតិចតដែលអញ្ចឹងណាហើយគេគេថាតួប្រុសរបស់អ្នកយើងហ្នឹងបោកគេហើយមិនមែនបរៀនគេទេហើយកូនស្រីរបស់យើងក៏បាននិយាយថាអឺគាត់រស់នៅជិនថាជារូបរាងសត្វសពោចនឹងយូរហើយតើអឺចូលរៀនទេបានគាត់ចេញរូបរាងជាមនុស្សចឹងណាហើយគាត់នឹកពេលនៅជាមួយនឹងយាយរបស់គាត់គឺគាត់ពេលនៅនិយាយជាមួយយាយរបស់គាត់ក៏គាត់នៅរូបរាងជាសពោចដែរដើរតាមយាយរបស់គាត់តាមផ្សារតាមអីទីធ្លាអីណានេះគឺចេញជារូបរាងនឹងគឺគាត់អត់ដែរចេញជារូបរាងមនុស្សទេទៅទៅពេលគាត់ចូលរៀនអញ្ចឹងណាហើយដល់ពេលអញ្ចឹងនឹក grandma គេទៀតហើយនឹងធ្វើមិនទេបើ grandma គាត់ស្លាប់បាត់ហើយនឹងអញ្ចឹងមានតែនឹកអនុស្សាវរីយ៍នៅជាមួយនឹងលោកយាយរបស់គាត់អញ្ចឹងណាហើយគេថាគេនឹកហើយគេអោបហើយក៏គេងលក់បាត់ទៅហើយដល់ពេលដែលគាត់គេងលក់ហ្នឹងគឺគាត់សបិនឃើញគាត់នៅពីក្មេងគឺខែល្ងាធ្លាក់ព្រិលហើយអញ្ចឹងតួស្រីរបស់យើងហ្នឹងគឺពេលដែលខែល្ងានេះគឺចេញជារូបរាងដើមសពោចប៉ុន្តែពណ៌សបើសពោចជាក់ស្ដែងគឺពណ៌ប្រផេះប៉ុន្តែឲ្យតែខែធ្លាក់ព្រិលខែត្រជាក់គឺកូនស្រីរបស់យើងនឹងគឺប្រែពណ៌ទៅជាពណ៌សហើយនេះអញ្ចឹងមានថាដូចខែ January ហ្នឹងខែ1ហ្នឹងគឺជាពណ៌សផុតខែ1គឺគាត់ចូលជាពណ៌ប្រផេះវិញអញ្ចឹងបានតួប្រុសគាត់រកអត់ឃើញដោយសារតែកូនកំមុំយើងហ្នឹងគឺជា first love របស់តួប្រុសរបស់យើងហ្នឹងហើយប៉ុន្តែដោយសារតែពេលនេះពេលដែលតួប្រុសជួបកាលពីនៅក្មេងហ្នឹងគឺកូនកំមុំរបស់យើងនឹងគឺពណ៌សនេះអញ្ចឹងដោយសារតែកូនប្រុសគាត់វែងផ្លូវនៅនឹងលើភ្នំមកយំដល់ពេលឃើញកូនកំមុំយើងកាលនៅក្មេងហ្នឹងគឺដេញអត់ឲ្យនៅចិត្តទេដល់ពេលអាគ្នាហ្នឹងគេដេញចេញហើយខឹងដែរចិត្តឆៅដែរពេលគេដេញចេញទៅមែនដល់ពេលកូនកំមុំយើងទៅតួប្រុសហ្នឹងក៏បានថាអត់ទេមកវិញមកគេថាលេងឯងឆាប់មកវិញមកហើយដល់ពេលមកវិញកូនកំមុំរបស់យើងនឹងក៏បានប្រែក្លាយទៅជាមនុស្សតែនៅតែតិចនៅតែតិច4ហើយនឹងកតុយនេះហើយពណ៌សសក់ក៏សដែរអត់ប្រភេទដូចឥឡូវទេអញ្ចឹងគេប្រាប់ថាអឺអត់ទូប្រុសយើងសួរថាអត់ល្ងាយន្តថៃសួរអត់ល្ងាទេអីគេថាល្ងានៅមិនល្ងាប៉ុន្តែមានតែគាត់ប្រែកាឡាទៅជាមនុស្សបានទេអញ្ចឹងទេបានអាចយន្តថេនិយាយជាមួយបានអញ្ចឹងណាតែយន្តថេរបស់យើងឮបែបហ្នឹងហើយក៏ប្រែកាឡាខ្លួនទៅជា Black Panther ជាសត្វដូចគ្នាដើម្បីអាចឲ្យកូនកំមុំយើងនិយាយបានពួកកូនកំមុំយើងបើធ្វើមនុស្សដឹងតែតិចធ្វើអីអត់កើតទេនិយាយអត់កើតអញ្ចឹងតែកូនកំមុំយើងថាឆ្មាមិនមែន Black Panther ទេOK ភាគ4យើងចប់ទៅនោះចឹងខ្ញុំ spoiler បន្តិចអឺចឹងកូនស្រីរបស់យើងនឹងគឺជា first love របស់យុនថេគាត់តែយុនថេគាត់អត់ដឹងថាកូនកំមុំរបស់យើងនឹងអឺអាចប្រែពណ៌បានអញ្ចឹងអញ្ចឹងរោទៀតចាស់រោទ្រាំតែដឹងនឹងគឺមិនដឹងដល់ឆ្នាំណាបានដឹងទេOK អញ្ចឹងរឿងយើង slash តំប៉ុណ្្នឹងសិន bye bye កុំភ្លេចជួយ like ជាមួយនឹង comment ឲ្យផងអ្នកអ្នកអត់ subscribe, please subscribe. Bye bye.